ជម្រាបសួរលោកលោកស្រីនាងកញ្ញាលោកអ្នកកំពុងតាមដានសារព័ត៌មាន electronic.com នៅពេលនេះនាងខ្ញុំកំពុងតែស្ថិតនៅហាង Baby Outlet សាខាវិមានអាក្រិចដោយនៅជាមួយនឹងលោក Wilson ដែលគាត់គឺជានាយកគ្រប់គ្រងប្រតិបត្តិការរបស់ហាង Baby Outlet ហើយយើងនឹងជជែកគ្នាតាក់ទងទៅនឹងកម្មវិធីថ្មីមួយទៀតហើយដែល Baby Outlet នឹងរៀបចំចា៎អញ្ចឹងចង់ដឹងថាតើកម្មវិធីអ្វីយើងជួបលោក Wilson ទាំងអស់គ្នាចា៎ជម្រាបសួរលោក Wilson ចា៎លោក Wilson នាងខ្ញុំដឹងថាកម្មវិធីថ្មីមួយទៀតនឹងមានឈ្មោះថាកម្មវិធីបុណ្យភូមិ Baby Outletមានមូលហេតុអ្វីខ្លះដែល Baby Outlet រៀបចំកម្មវិធីថ្មីមួយទៀតជាដំបូងសូមថ្លែងអរគុណដល់សារព័ត៌មានអេឡិចត្រូនិកថ្មីថ្មីដែលបានមកជួបខ្ញុំនៅថ្ងៃនេះបាទ Baby Outlet នឹងរៀបចំបុណ្យភូមិ Baby Outlet នៅថ្ងៃទី5ទី6និងទី7ខែមេសាខាងមុខនេះដែលត្រូវនៅថ្ងៃសុក្រខែសៅរ៍និងថ្ងៃអាទិត្យកម្មវិធីនេះគឺរៀបចំឡើងដើម្បីអបអរស្វាគមន៍បុណ្យចូលឆ្នាំប្រពៃណីខ្មែររបស់យើងហើយនឹងផ្តល់ឱកាសឲ្យលោកពុកអ្នកម្ដាយបានទិញទំនិញត្រៀមដើម្បីដំណើរកំសាន្តនៅពេលបុណ្យចូលឆ្នាំខ្មែរខាងមុខនេះសារនេះគឺជាលើកទី1ដែល Baby Outlet បានរៀបចំកម្មវិធីបុណ្យភូមិ Baby Outlet តើមានអ្វីប្លែកឬក៏ទស្សនវិជ្ជាអ្វីប្លែកដើម្បីទទួលស្វាគមន៍អតិថិជនក៏ដូចជាអ្នកចូលរួមទូទៅនៅក្នុងកម្មវិធីនេះចា៎បាទនៅក្នុងបុណ្យភូមិ Baby Outlet យើងមានតុបតែងជារបៀបប្រពៃណីខ្មែរយើងមានគោមយើងមានច្បាំងស្បូវយើងមានតុបតែងឆាកជារបៀបស្រុកស្រែបាទហើយយើងក៏មានផងដែរនៅរបាំដែលសម្ដែងដោយមកពីសាលា Horizon ហើយនឹងយើងក៏មានអ្នកជំនាញវិជ្ជាបណ្ឌិតមកពី Clinic Mexicare គាត់មកផ្ដល់ដំបូន្មានដល់ពុកអ្នកម្ដាយដើម្បីថែរក្សាកូនក្នុងដៅក្ដៅយើងនេះហើយនឹងយើងមានលោកវិជ្ជាបណ្ឌិតមកពីទីពេទ្យរយ៉ាប់ភ្នំពេញគាត់នឹងផ្ដល់ប្រឹក្សាអំពីរបៀបថែរក្សាកូនក្នុងដៅក្ដៅបាទពេលចូលឆ្នាំហ្នឹងក៏មានដែរប៊ូតផលិតផលជាច្រើនបាទក្នុងប៊ូតផលិតផលហ្នឹងក៏មានការប្រម៉ូសិនមានចាំវ័នហើយ Baby Outlet ក៏មានដែរគឺបង្វិលកងសំណាងបាទផ្លែកពីមុនយើងកាលមុនយើងធ្លាប់ចាប់វ័នតែលើកនេះយើងគេហៅថាកងបង្វិលសំណាងអញ្ចឹងបងប្អូនអាចចំណាយពេល Baby Outlet ដើម្បី shopping ហើយនឹងនាំកូនកូនមកទស្សនាទស្សនីយភាពវប្បធម៌មួយចំនួនច្រើនហើយនឹងបានទទួលសំណាងបានបង្វិលកងនឹងត្រូវរង្វាន់ដែរនេះខ្ញុំសង្កេតឃើញថាឲ្យតែកម្មវិធីទាំង lain កន្លងមក Baby Outlet បានទទួលបានការគ្រប់គ្រងយ៉ាងលឹះលប់ពីអតិថិជនសម្រាប់កម្មវិធីបុណ្យភូមិ Baby Outlet លើកទី1ដែលយើងនឹងរៀបចំនៅ Baby Outlet សាខាវិមានអេក្រិចនេះវិញលោករំពឹងយ៉ាងណាដែរបាទយើងធ្លាប់បានរៀបចំកម្មវិធីច្រើនហើយបាទឆ្នាំថ្មីនេះកម្មវិធីថ្មីកាន់តែប្លែកហើយយើងទទួលបានជោគជ័យហើយខ្ញុំសង្ឃឹមថាបុណ្យភូមិនេះនឹងទទួលបានបងប្អូនអតិថិជនយ៉ាងច្រើនកកកអញ្ជើញមកចូលរួមហើយខ្ញុំបាទក៏សូមអំពាវនាវផងដែរដល់លោកពុកអ្នកម្ដាយដែលឲ្យគាត់អញ្ជើញនាំកូនមកលេងទស្សនារបាំប្រពៃណីខ្មែរហើយឲ្យកូនគាត់បានស្គាល់ពីវប្បធម៌ប្រពៃណីខ្មែរផងហើយបានទិញដំណេញជាច្រើនផងបាទសូមបញ្ជាក់ថាកម្មវិធីយើងគឺនៅថ្ងៃទី5ទី6ទី7ខែមេសាហើយគឺត្រូវនឹងថ្ងៃសៅរ៍ថ្ងៃសុក្រថ្ងៃសៅរ៍ថ្ងៃអាទិត្យបាទ3ថ្ងៃជាប់គ្នាបាទខ្ញុំសូមអរគុណច្រើនលោក Wilson Kim ដែលបានចំណាយពេលផ្ដល់បទសម្ភាសន៍សារព័ត៌មានថ្មីថ្មីតាក់ទងទៅនឹងការរៀបចំកម្មវិធីបុណ្យភូមិ Baby Outlet ដែលនឹងរៀបចំនៅថ្ងៃទី5ទី6ទី7ខែមេសាខាងមុខនេះហើយយើងមានការរៀបចំជាលក្ខណៈប្រពៃណីខ្មែរវប្បធម៌ខ្មែរតែម្ដងអញ្ចឹងសូមអញ្ជើញអតិថិជនទាំងអស់របស់ Baby Outlet ចូលរួមកុំបីខានឡើយដើម្បីទទួលបានភាពសប្បាយរីករាយហើយមានឱកាសបានស្វែងយល់បន្ថែមពីវប្បធម៌ខ្មែរថែមទៀតចា៎អរគុណលោក Wilson Kim ចា៎អរគុណ